គម្រោងធនធានជលផលតាមវាលស្រែនៃកម្មវិធីសន្តិសុខស្បៀងសម្រាប់អនាគតនៅកម្ពុជាត្រូវបានធ្វើសិក្ខាសាលាឆ្លុះបញ្ចាំងប្រចាំឆ្នាំការអនុវត្តផែនការគ្រប់គ្រងប្រព័ន្ធជលផលតាមវាលស្រែដែលរៀបចំឡើងដោយអង្គការអភិវឌ្ឍនារីខ្មែរនិងមន្ទីរកសិកម្មរុក្ខាប្រមាញ់នៅនេសាទខេត្តពោធិ៍សាត់ក្រោមជំនួយរបស់ទីភ្នាក់ងារសហរដ្ឋអាមេរិកដើម្បីអភិវឌ្ឍអន្តរជាតិតាមរយៈអង្គការ World Fish ប្រចាំនៅកម្ពុជានាព្រឹកថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019នៅស្នាក់ការសាខាកាកបាទក្រហមកម្ពុជាខេត្តដោយមានអ្នកចូលរួម120អង្គអ្នកតំណាងសហគមន៍ទាំង33លោកស្រីលោកសំណាននាយិកាអង្គការអភិវឌ្ឍនារីខ្មែរបានថ្លែងថាសិក្ខាសាលាក្នុងរយៈពេល2ថ្ងៃនេះមានគោលបំណងចែករំលែកឆ្លុះបញ្ចាំងអំពីលទ្ធផលបទពិសោធន៍កែលម្អផែនការគ្រប់គ្រងស្រះចម្រុះត្រីសហគមន៍ទាំង33កន្លែងនិងធ្វើផែនការសកម្មភាពបន្តសម្រាប់អនុវត្តនៅឆ្នាំ2020ព្រមទាំងបង្កើនកិច្ចសហប្រតិបត្តិការជាមួយស្ថាប័នពាក់ព័ន្ធផ្សេងៗលោកជេងឡៃអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងក្នុងពិធីបើកសិក្ខាសាលានោះថាជាការពិតត្រីគឺជាអាហារពិសេសនិងចាំបាច់សម្រាប់ប្រជាពលរដ្ឋទូទៅទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងត្រីទាំងអស់នេះមានតាមបឹងបួរស្ទឹងព្រែកអូរស្រះត្រពាំងពិសេសនៅក្នុងបឹងទន្លេសាបច្រើនជាងគេដោយសារតម្រូវការទទួលទានត្រីនិងការនាំចេញទៅក្រៅប្រទេសគួបផ្សំជាមួយការប្រែប្រួលអាកាសធាតុធ្វើឲ្យរបបទឹកចំនួនមិនទៀងទាត់បរិមាណទឹកបឹងទន្លេសាបក៏តិចតួចជាងឆ្នាំកន្លងមកហើយសីតុណ្ហភាពទឹកក៏ក្តៅជាហេតុដែលនាំឲ្យប៉ះពាល់ដល់ការពងកូនរបស់ត្រីអ្វីដែលធ្ងន់ធ្ងរជាងនេះទៅទៀតនោះការលបលួចប្រើប្រាស់ឧបករណ៍ទំនើបខុសច្បាប់ជាហេតុធ្វើឲ្យបរិមាណត្រីនៅបឹងទន្លេសាបក៏ដូចនៅតាមស្ទឹងបឹងបួរអូរព្រែកមានការបាត់បង់និងថយចុះគួរឲ្យកត់សម្គាល់លោកបានថ្លែងបន្តថាដើម្បីជួយសម្រួលដល់ការទទួលទានត្រីរបស់ប្រជាពលរដ្ឋយើងត្រូវរួមសហការគ្នាធ្វើឲ្យត្រីសម្បូរឡើងវិញនៅតាមវាលស្រែស្ទឹងបឹងបួរព្រែកប្រឡាយត្រពាំងស្រះតាមរយៈការធ្វើឲ្យមានទីកន្លែងដែលជាចម្រុះត្រីលុបបំបាត់ការប្រើប្រាស់ឧបករណ៍ទំនើបខុសច្បាប់ដោយចាត់ទុកជាភារកិច្ចរបស់យើងទាំងអស់គ្នាមិនមែនតែផ្នែកជំនាញជលផលមួយនោះទេតាមរយៈគម្រោងបង្កើនធនធានជលផលតាមវាលស្រែជំហាន2នេះសូមអង្គការដៃគូអភិវឌ្ឍជាតិអន្តរជាតិអាជ្ញាធរមូលដ្ឋានមន្ត្រីជំនាញនិងប្រជាពលរដ្ឋត្រូវរួមសហការក្នុងនោះមានអង្គការអភិវឌ្ឍនារីខ្មែរហៅកាត់ថាអានកូដែលជាអ្នកអនុវត្តផ្ទាល់នៅតាមមូលដ្ឋានក្នុងការស្ដារឡើងវិញលើវិស័យជលផលនិងសម្រេចនៅយុទ្ធសាស្ត្រទូទាំងប្រទេសធ្វើយ៉ាងណាសម្រេចឲ្យបាន1200ស្រះជាចម្រុះត្រីក្នុងដំណាច់ឆ្នាំ2019នេះ